ទរដ្ឋាភិបាលជាទីគោរពរកឃើញបុគ្គលិកម្នាក់នៃអាកាសចរកូរ៉េខាងត្បូងកូរ៉េអែមានផ្ទុកមេរោគ COVID-19 ដែលបង្ខំឲ្យការិយាល័យក្រុមហ៊ុននេះនៅអាកាសយានដ្ឋានអន្តរជាតិអ៊ីនឆွန်ត្រូវបិទទ្វារជាបណ្ដោះអាសន្នអ្នកបម្រើការងារមួយរូប Cabin Crew នៅលើយន្តហោះរបស់អាកាសចរកូរ៉េខាងត្បូង Korean Air ត្រូវបានក្រុមអ្នកជំនាញធ្វើតេស្តនិងរកឃើញមានទឹកមេរោគ COVID-19 ដែលបង្ខំឲ្យការិយាល័យរបស់ក្រុមហ៊ុននេះនៅអាកាសយានដ្ឋានអន្តរជាតិ Incheon ត្រូវបិទទ្វារជាបណ្ដោះអាសន្ននេះបើតាមការចេញផ្សាយដោយ Straits Times នារសៀលថ្ងៃអង្គារទី25ខែកុម្ភៈឆ្នាំ2020មជ្ឈមណ្ឌលគ្រប់គ្រងនិងការពារជំងឺរបស់កូរ៉េខាងត្បូងហៅកាត់ថា KCDC បានប្រកាសភ្លាមក្រោយពីការធ្វើតេស្តរកឃើញវិជ្ជមានចំពោះបុគ្គលិក Korean Air ម្នាក់ខាងលើនេះហើយដោយឡែកការិយាល័យដែលបុគ្គលិករូបនេះធ្លាប់ធ្វើការក៏ត្រូវបិទទ្វារផងដែរពេលនេះអ្វីដែលអាជ្ញាធរកំពុងធ្វើគឺការស៊ើបប្រវត្តិនៃការធ្វើដំណើរនិងការប្រស្រ័យទាក់ទងនៃបុគ្គលិក Korean Air រូបនេះដើម្បីស្វែងរកអ្នកពាក់ព័ន្ធផ្សេងៗទៀតឲ្យពួកគេទៅទទួលការពិនិត្យសុខភាព